បងប្អូនអ្នកគ្នាមើល page មួយនេះខ្ញុំទុំតែបង្កើតទេហើយក៏មិនមែនស្ពិនភ្នែកទេបងប្អូនអ្នកគ្នាចាំមើលឥឡូវតែមួយ follow ទេអ្នក follow តែមួយណាឥឡូវខ្ញុំនឹងធ្វើការ refresh តើឡើងបានប៉ុន្មានបាទ OK 200ជាងឃើញទេ208 follow អញ្ចឹងបងប្អូនដល់គ្នាមើលវីដេអូនេះដល់ចប់រកអ្នក follow ឲ្យបានច្រើនបានហើយសម្រាប់បងប្អូនដែលមាន page ថ្មីថ្មីចង់ឲ្យបានចំនួនអ្នក follow ច្រើនច្រើនដូចខ្ញុំមើលវីដេអូនេះដល់ចប់បងប្អូនទាំងគ្នាឃើញហើយនេះគឺឡើងលឿនមែនតើឃើញទេ OK យើងអាច refresh មកនេះគ្រាន់តែ refresh តិចតិចឡើងបាទ follow ឡើងច្រើនមែនតើអញ្ចឹងគឺងាយងាយទេគឺបងប្អូនទាំងគ្នាគ្រាន់តែចុចនេះកន្លែងនេះបាទចុច3ហ្នឹងមកសម្រាប់បងប្អូនដែលមាន page ថ្មីថ្មីអត់មាន follow គឺបងប្អូនទាំងគ្នាអាចធ្វើតាមខ្ញុំបានអញ្ចឹងបងប្អូនឃើញពាក្យថាយក page link ឯងបងប្អូនយកកន្លែងហ្នឹងមកបាទបន្តមកទៀតគឺបងប្អូនទាំងគ្នាចូលមកកាន់ website នេះមកបងប្អូនចូលមកកាន់ website khbooster.com បងប្អូនវាយតែប៉ុណ្្នឹងណាបាទតមកទៀតគឺបងប្អូនទាំងគ្នាបាទយកកន្លែងនេះមក follow នេះមកហើយបងប្អូនឃើញ category បងប្អូនយកមួយនេះល្អបាទ OK បងប្អូនមើលឃើញទេបាទយើងយកមួយហ្នឹងមកហើយកន្លែងនេះយើងយកមួយនេះដែរមកកន្លែង service ហើយ link សម្រាប់ link យើង paste មកបាទ paste ចូលមកនេះ OK យើង paste ចូលហើយកន្លែងនេះ quantity ដាក់ប៉ុន្មាន1000មក OK អញ្ចឹង 1K គឺ1ដុល្លារ38សេនដោយសារ service ហ្នឹងល្អបងប្អូនទាំងគ្នាបាទ real profile OK បន្ទាប់មកគឺយើងធ្វើការចុច submit មកបាទតែប៉ុណ្្នឹងគឺបន្តិចទៀតវានឹងដំណើរការហើយបាទគឺដំណើរការលឿនទេហើយតើតនឹងការដាក់ប្រាក់គឺយើងចុចពីថា deposit នេះមកបងប្អូនដាក់ប៉ុន្មាន5ដុល្លារឬក៏10ដុល្លារឬក៏20ដុល្លារក៏បានដែរខ្ញុំ recommend ឲ្យបងប្អូនទាំងគ្នាប្រើជាមួយនឹង QR code មួយនេះព្រោះថាវា auto payment បាទនេះវាចេញ QR code ហ្នឹងមក bank logo ហ្នឹងបងប្អូនធ្វើការបាញ់តាមហ្នឹងមក OK អញ្ចឹងលឿនទេសម្រាប់ការ pay តាមហ្នឹង OK។